តើលោកអ្នកដឹងទេថាក្នុងសម័យកាលដែលអាណាចក្រខ្មែរស្ទើរតែរលាយសូន្យបាត់ពីផែនទីមានមហាបុរសម្នាក់បានក្រោកឈរឡើងមិនត្រឹមតែរំដោះជាតិពីសត្រូវនោះទេតែថែមទាំងសាងសង់អាណាចក្រនេះឲ្យក្លាយជាមហាអំណាចដ៏អស្ចារ្យបំផុតនៅអាស៊ីអាគ្នេយ៍ព្រះអង្គធ្លាប់មានព្រះបន្ទូលដែលចារលើសិលាចារឹកថាជំងឺរបស់ប្រជារាស្ត្រធ្វើឲ្យព្រះអង្គឈឺចាប់ជាងជំងឺផ្ទាល់ខ្លួនរបស់ព្រះអង្គទៅទៀតនេះហើយជាបេះដូងនៃមហាក្សត្រដែលគ្រងរាជ្យដោយធម៌1ការឡើងសោយរាជ្យនិងការរំដោះជាតិ ព្រះបាទជ័យវត្តមានទី7គឺជាបុត្ររបស់ព្រះបាទហិរណីត្រវត្តមានទី2ព្រះអង្គបានឡើងគ្រងរាជ្យនៅឆ្នាំ1181បន្ទាប់ពីបានដឹកនាំទ័ពវាយបណ្ដេញពួកចាមដែលបានចូលមកឈ្លានពាននិងដុតបំផ្លាញក្រុងអង្គរអស់រយៈពេល4ឆ្នាំព្រះអង្គត្រូវបានគេស្គាល់ថាជាស្ដេចចម្បាំងដ៏ខ្លាំងពូកែដែលបានបង្រួបបង្រួមជាតិឡើងវិញ2ស្នាព្រះហស្ថផ្នែកសំណង់និងសាសនាក្នុងរាជការរបស់ព្រះអង្គអាណាចក្រខ្មែរបានរីកចម្រើនដល់កម្រិតកំពូលព្រះអង្គបានប្ដូរពីព្រហ្មសាសនាមកសក្ការៈព្រះពុទ្ធសាសនាមហាយានស្នាព្រះហស្ថដ៏ល្បីល្បាញបំផុតគឺការកសាងប្រាសាទបាយ័នដែលមានមុខព្រំញញឹមដ៏អាថ៌កំបាំងក្រៅពីនេះមានប្រាសាទតាព្រំព្រះខ័ននិងការកសាងទីក្រុងអង្គរធំ3មហាសមិទ្ធផលសង្គមស្ដេចមនុស្សធម៌អ្វីដែលធ្វើឲ្យព្រះអង្គខុសប្លែកពីស្ដេចដទៃគឺការយកចិត្តទុកដាក់លើសុខទុក្ខរបស់រាស្ត្រព្រះអង្គបានកសាងមន្ទីរពេទ្យចំនួន102នៅទូទាំងអាណាចក្រសាលាសំណាក់ចំនួន121តាមដងផ្លូវសម្រាប់អ្នកធ្វើដំណើរការកសាងផ្លូវថ្នល់និងប្រព័ន្ធធារាសាស្ត្រខ្វាត់ខ្វែង4ការសោយទីវង្គតនិងកេរ្តិ៍ឈ្មោះព្រះអង្គបានសោយទីវង្គតនៅប្រហែលឆ្នាំ1218ព្រះបាទជ័យវត្តមានទី7ត្រូវបានរាជខ្មែរចាត់ទុកថាជាមហាក្សត្រដ៏អស្ចារ្យបំផុតក្នុងប្រវត្តិសាស្ត្រខ្មែរដោយសារព្រះハរតីមេត្តាករុណានិងការលះបង់ដើម្បីជាតិព្រះអង្គធ្លាប់មានព្រះបន្ទូលថាទុក្ខសោករបស់រាជគឺជាទុក្ខសោករបស់ព្រះអង្គ។